មេរៀនជីវិត5យ៉ាងពីចេកម៉ាចេកម៉ាជាស្ថាបនិកក្រុមហ៊ុនយក្សដែលលក់ទំនិញតាមអ៊ីនធឺណិតអាលីបាបាគឺជាមហាសេដ្ឋីនៅអាស៊ីបានផ្ដល់គតិបណ្ឌិតជាច្រើនដែលនាំឲ្យអ្នកឈ្មោះទៅរកភាពជោគជ័យខាងក្រោមនេះជាមេរៀនជីវិត5យ៉ាងដែលយើងអាចរៀនពីលោកចេកម៉ា1គិតទុកមុន Think ahead យើងទទួលបានជោគជ័យថ្ងៃនេះមិនមែនមានន័យថាយើងធ្វើបានល្អបំផុតនៅថ្ងៃនេះទេប៉ុន្តែយើងមានក្តីស្រមៃតាំងពី15ឆ្នាំមុនម្លេះនេះសម្ដីរបស់លោកចេកម៉ាដែលជាម្ចាស់ក្រុមហ៊ុនអាលីបាបាជាការពិតណាស់ភាពជោគជ័យមិនមែនកើតឡើងពីទង្វើតែមួយថ្ងៃនោះទេមុននឹងមានថ្ងៃនេះបុគ្គលជោគជ័យម្នាក់ៗបានខិតខំប្រឹងប្រែងនិងត្រៀមខ្លួនអស់រយៈពេលជាយូរមកហើយពួកគេបានរៀបចំផែនការយុទ្ធសាស្ត្រនានានឹងឆ្លងកាត់កំហុសឆ្គងរាប់មិនអស់មុននឹងឈានដល់ភាពជោគជ័យនៅថ្ងៃនេះ2លុយមិនមែនជាសុភមង្គលទេប៉ុន្តែវាជាទំនួលខុសត្រូវ Money isn't happiness it's responsibility ក្រោយបញ្ចប់ការសិក្សាពីមហាវិទ្យាល័យខ្ញុំបានធ្វើជាគ្រូបង្រៀនភាសាអង់គ្លេសដែលទទួលបានប្រាក់ខែ20ដុល្លារក្នុងមួយខែវាអស្ចារ្យណាស់សម្រាប់ខ្ញុំនៅពេលអ្នកមានលុយ1លានដុល្លារអ្នកជាមនុស្សសំណាងម្នាក់នៅពេលអ្នកមានលុយ10លានដុល្លារអ្នកនឹងជួបបញ្ហាជាច្រើនដែលធ្វើឲ្យអ្នកឈឺក្បាលនៅពេលអ្នកមានលុយច្រើនជាង1000លានដុល្លារឬ100លានដុល្លារនោះគឺជាទំនួលខុសត្រូវដែលអ្នកត្រូវទទួលវាជាជំនឿជាដែលមនុស្សជាច្រើនមានចំពោះអ្នកពីព្រោះពួកគេជឿថាអ្នកអាចចំណាយលុយបានល្អជាងអ្នកដទៃនេះជាការលើកឡើងរបស់ចេកម៉ាក្នុងនាមជាម្ចាស់ក្រុមហ៊ុនមួយរូបជាស្ដែងណាស់នៅពេលដែលអ្នកមានលុយកាន់តែច្រើនអ្នកនឹងមានទំនួលខុសត្រូវកាន់តែខ្ពស់មនុស្សជាច្រើនផ្ញើក្តីសង្ឃឹមលើអ្នកពួកគេគិតថាអ្នកនឹងនាំគេទៅរកភាពជោគជ័យខណៈពេលដែលអ្នកមានទំនួលខុសត្រូវកាន់តែខ្ពស់ពេលវេលានៃសុភមង្គលរបស់អ្នកក៏កាន់តែខ្លាំងដែរបីត្រៀមខ្លួនចំពោះអ្វីដែលនឹងកើតឡើងដោយចៃដន្យ Expect the unexpected ជីវិតប្រៀបដូចជាប្រអប់សូកូឡាសូកូឡាមួយប្រអប់អាចមានច្រើនរសជាតិប៉ុន្តែអ្នកប្រហែលជាមិនចូលចិត្តគ្រប់រសជាតិទាំងអស់នោះឡើយអ្នកអាចនឹងចូលចិត្តរសជាតិមួយហើយរសជាតិមួយចំនួនអ្នកអាចនឹងមិនចូលចិត្តវាប្រៀបដូចជាជីវិតរបស់មនុស្សដែរដែលមានគ្រប់រសជាតិនិងពោពេញដោយការភ្ញាក់ផ្អើលយើងក៏មិនធ្លាប់ដឹងមុនដែរថាយើងនឹងទទួលបានអ្វីហើយអ្វីនឹងកើតឡើងនៅពេលខាងមុខប៉ុន្តែនឹងត្រៀមខ្លួនទប់ទល់គ្រប់ស្ថានភាព4អ្នកមិនចាំបាច់ត្រូវការបណ្ដាញផ្សេងផ្សេងដើម្បីទទួលបានជោគជ័យនោះទេ You don't need connection to achieve success យើងអត់មានឪពុកជាអ្នកមានឬមានពូជាមនុស្សមានឥទ្ធិពលនោះទេយើងមានត្រឹមតែអតិថិជនប៉ុណ្ណោះដែលគាំទ្រយើងនេះជាសម្ដីរបស់លោកចេកម៉ាដែលចាប់ផ្ដើមធ្វើអាជីវកម្មដំបូងនៅផ្ទះល្វែងរបស់គាត់ក្នុងក្រុងហេងស៊ូប្រទេសចិនក្នុងន័យនេះចង់បង្ហាញថាបុគ្គលជោគជ័យត្រូវចេះចាប់ផ្ដើមក្រោកឈរឡើងដោយខ្លួនឯងដោយមិនពឹងផ្អែកលើខ្សែបណ្ដាញអ្នកដទៃប៉ុន្តែអ្វីដែលត្រូវធ្វើឲ្យបានល្អបំផុតគឺការធ្វើយ៉ាងណាឲ្យអតិថិជនគាំទ្រយើង5ដើម្បីផ្លាស់ប្ដូរពិភពលោកអ្នកត្រូវបណ្ដាក់ទុនជាមួយក្មេងៗ To change the world invest in youth ដើម្បីផ្លាស់ប្ដូរពិភពលោកគឺយើងត្រូវជួយមនុស្សដែលចង់ក្លាយជាអ្នកជោគជ័យជាពិសេសជួយក្មេងចំនួនក្រោយការបណ្ដុះបណ្ដាលក្មេងតូចៗគឺជាវិធីសាស្ត្រមួយដ៏ល្អពីព្រោះពួកគេទាំងនោះនឹងក្លាយជាមនុស្សធំក្មេងជំនាន់ក្រោយនឹងមានគ្រាប់ពូជនៃគំនិត
ដែលអ្នកបានបណ្ដុះការគិតរបស់ពួកគេហើយពេលដែលពួកគេធំឡើងពួកគេនឹងផ្លាស់ប្ដូរពិភពលោក។